ដូចជានឹងផង មកធ្វើអីហ្នឹង ហើយបាយព្រីហីឃើញមនុស្សពងឈរម្នាក់ឯងមានអីធ្វើពងអាសាតហ្នឹងណា មានអីគ្រាន់តែឃើញទៅដូចមាននិស័យចង់និយាយលេងជាមួយហ្នឹង ហើយឥឡូវបាននិយាយលេងមួយហើយតាមុំទៅវិញហ៎ និយាយត្រង់ត្រង់បាននិយាយហើយតែចង់នៅយ៉ាងចិត្តទៅគៀកគៀកគ្នាទៅបានយូរជាងហ្នឹងអត់ចង់ប្រញាប់ទៅវិញ អីគេឈរតែខ្លួនឯងខ្ញុំឈរតែខ្ញុំ ហើយសួរមើលហើយសេតរឿងអីមានអីទៅសេតស្អាតអញ្ចឹងហើយមកសេតអីលោកអើយ និយាយដល់រឿងហ្នឹងបាក់ចិត្តណា បាក់ចិត្តបាក់ចិត្តរឿងអីនិយាយមើល ខ្ញុំសេតរឿងសង្សារខ្ញុំហ្នឹង សង្សារហើយអីសង្សារហ្នឹងស្អីអស់ចាលមិនស្អាតប៉ុណ្ណឹងហើយយកធ្វើបាបគេទៀតណោះ សង្សារខ្ញុំហ្នឹងវាសុំបែកហ្នឹងណា សបែក ហ្នឹងឯង អានេះភ្នែកស្អុយភ្នែកអន់មកហើយងាប់ហើយមនុស្សវាមិនទេហើយឥឡូវមិនអីចុះបែកគ្នាមែនតើណា បែកគ្នាឯងបែកមកបែកគ្នារឿងអីគ្រាន់តែខ្ញុំប្រើគាត់បន្តិចសោះគាត់ថាខ្ញុំមកប្រើគាត់រហូតឥឡូវគាត់មកសុំខ្ញុំបែកគ្នាឯងខ្ញុំបាក់ចិត្តចង់ងាប់ហើយនេះ អូស្អីទេអាមួយគាត់តែរឿងតិចតួចគាត់តែប្រើញឹកហ្នឹងក៏ខឹងដែរបែកហ្មងទៅមិនបាច់យកវាទេឥឡូវចេះទៅទុកឲ្យឲ្យខ្ញុំជួយអាសាយអីទៅណាអីណាមិនកើតទេយើងតាក់តងគ្នាតាក់តងគ្នាហ្មងទៅ ហាអញ្ចឹងម៉ែចង់សុំខ្ញុំធ្វើសង្សារមែន បាទអូយស្អាតទៅស្អាតតែម្នេះហើយរយទៀតអាមួយនោះវានេះអឺកើតទេអានោះ តែមុនធ្វើសង្សារខ្ញុំសួរម៉ែមួយមើល ខ្ញុំ សួរអីសួរច្រើន ខ្ញុំជិះចិត្តប្រើណា អើ ឲ្យខ្ញុំប្រើបានអត់ ណែណែមើលមៀតគេគេធ្វើអីក៏បានដែរចង់ភ្ជួរក៏បានរស់ក៏បានធ្វើអីក៏បានដែរអត់អីទេព្រមធ្ងន់ធ្ងន់ធ្វើអីក៏បាន មានបងម៉ែអីច្រើនទេអូនគ្រាន់តែពឹងឲ្យបងឯងជួយដុតលុយសែនឲ្យអូនតិចមកព្រោះថាបងប្អូនដុតឲ្យថ្ងៃមុនអូនចាយអស់លេងឥឡូវអស់លុយហើយអាសង្សារមុនហ្នឹងម៉ែមកប្រើវាដុតกระดาษអឺមិនដុតกระดาษដុតលុយហ្នឹងឲ្យអូនលុយសែនហ្នឹងណាហើយវាដុតឲ្យវាសុំមុនបែកគ្នាបាត់ហើយឥឡូវអូនអត់មានលុយចាយទេ ដុតលុយលុយ លុយ សែន សែនហ្នឹង កណ្ដាស់ណា ដុតឲ្យអូនហ្នឹងចុះបងឯងដុតឲ្យអូនបានអត់ចុះហេបង អត់នៅទេពឹងអាណាបានទៅទៅទៅ អាអ្នកចាស់ក៏ចឹងអាអ្នកថ្មីមកអញ្ចឹងទៀតសិតតែខ្ជិលដូចគ្នានិយាយពីអួតនោះអួតអាក្បាលលោកអាជីវិត ដូចជានឹងផង